ស្រីម្នាក់ដែលគាត់មានវ័យ65ឆ្នាំពាក់ព័ន្ធជាមួយនឹងបញ្ហារបស់គាត់គឺពីមួយរយៈមុនហ្នឹងគាត់មានល្អិលដួលបន្ទាប់ពីល្អិលដួលហើយគាត់ឈឺខ្នងឈឺចង្កេះហ្នឹងអត់បាត់អញ្ចឹងហើយនៅពេលដែលគាត់អញ្ជើញមកពួកយើងក៏បានស្នើសុំថតមកទៅឃើញថាគាត់មានជាការបាក់ស្រុញទៅលើឆ្អឹងកងចង្កេះកង់ទី1របស់គាត់ណានេះគឺនៅត្រង់នេះដូចបានឃើញស្រាប់អញ្ចឹងពាក់ព័ន្ធជាមួយនឹងបច្ចេកទេសព្យាបាលជាទូទៅបច្ចេកទេសព្យាបាលវាមានការ flexible ពីអ្នកជំងឺម្នាក់ទៅអ្នកជំងឺម្នាក់ពីព្រោះថាការព្យាបាលគឺពួកយើងតែងតែរើសនៅអ្វីដែលល្អបំផុតសម្រាប់អ្នកជំងឺតាមពាក្យរបស់អ៊ំគឺអ៊ំអាចធ្វើការពាក់ក្រវ៉ាត់អបចង្កេះអបខ្នងហ្នឹងឲ្យជាប់ហើយនឹងបន្តហូបថ្នាំទៅតាមវិជ្ជវិទ្យាដែលពួកយើងបានបើកជូនអញ្ចឹងនៅត្រង់ចំណុចនេះខ្ញុំតែងតែចង់លើកទឹកចិត្តទៅកាន់អ៊ំពូមីងមិនមែនតែអ៊ំស្រីណាអ៊ំប្រុសដូចគ្នាដែលគាត់មានវ័យច្រើនចាប់ពី50ជាង60ជាងទៅហើយសូមមេត្តាកុំឲ្យមាននៅការប៉ះទង្គិចឬក៏ការរងរបួសណាមួយជាយថាហេតុសូមប្រុងប្រយ័ត្នឲ្យបានច្រើនហើយប្រុងប្រយ័ត្នឲ្យបានខ្ពស់ពីព្រោះថាឆ្អឹងរបស់អ៊ំពូមីងចាប់ផ្ដើមថមថយនៅកំហាប់ឆ្អឹងហើយបានន័យថាឆ្អឹងអាចពុកឆ្អឹងអាចស្ពោតអញ្ចឹងតើកាលណាមានគ្រោះថ្នាក់អីតិចតួចឆ្អឹងរបស់អ៊ំងាយនឹងបាក់ជាងគេក្មេងៗអញ្ចឹងត្រង់ចំណុចនេះខ្ញុំគ្រាន់តែមានសារផ្ដាំផ្ញើប៉ុណ្្នឹងទេសូមអរគុណច្រើនជម្រាបលា។